បើខ្លួនឯងឈឺខ្លួនឯងចាំខ្លួនឯងតស៊ូអានឹងពួកខ្លួនឯងគឺជាក្មេងល្អតែបើខ្លួនឯងឈឺហើយឈឺចាប់ហើយតែមិនចងចាំនៅតែត្រកទៅកន្លែងគេទៀតពួកខ្លួនឯងហ្នឹងគឺជាមនុស្សអត់បានអត់បានការទេណាអត់ឲ្យកូនប្រើពាក្យអសុរោះផ្សេងផ្សេងជេរម៉ែគ្នាឬក៏ពាក្យសម្ដីកំហុកកំហែងគ្នានៅក្នុងថ្នាក់រៀនគឺអត់ទេណាញូញងគ្នាអត់ទេកូនត្រូវស្រឡាញ់គ្នាតើបានទេគេយកទឹកដីយើងច្រើនហើយណាតាមពីដូនតាយើងមកម្លេះកូនត្រូវតែឈឺចាប់តើបានទេកូនហើយបើកូនឈឺចាប់កូនត្រូវធ្វើម៉េចបាទកូនបើឈឺចាប់កូនត្រូវចាំចាំហើយខំប្រឹងរៀនរៀនសូត្រមកពីយើងខ្សោយណាមកពីយើងខ្សោយបានគេយកទឹកដីយើងទូនឯងមើលមើលថៃកំពុងតែយកទឹកដីយើងដោយសារអីដោយសារតែយើងខ្សោយជាងគេបើសិនតែយើងខ្លាំងជាងគេសួរថាគេហ៊ានទេឥឡូវកូនឯងទៅមើលសិង្ហបុរីប្រទេសគេអត់បានប្រព័ន្ធខេតបៃលិនផងហ្នឹងហើយមានណាហ៊ានឯតែគេខ្លាំងអញ្ចឹងនៅពេលដែលគេខ្លាំងអញ្ចឹងគេយកអីមកគិតខួរក្បាលខួរក្បាលហ្នឹងខួរក្បាលដែលមានចំណេះចំណេះដឹងយកមកគិតយកមកភាកយកមកធ្វើណាអញ្ចឹងពួកកូនត្រូវតែឈឺចាប់ទាំងអស់គ្នាដល់បានណាខំប្រឹងចាំហើយខំប្រឹងរៀនឲ្យពីបកែកាលណាកូនរៀនបកែហើយកូននឹងមានចំណេះហើយណាកូននឹងខ្លាំងហើយហើយដល់ពេលដែលកូនខ្លាំងគេលែងមើលងាយកូនហើយដល់បានទេអញ្ចឹងអាចទាំងអស់នេះវាចេញពីអីវាចេញពីការរៀបចំអេរិយាបថព្រឹកពីរបស់កូននេះហើយបើកូនចេះបណ្ដោះតែអាពាក្យជេរពាក្យជេរបតិបដាសាអីទាំងអស់ហ្នឹងសួរថាតើអាចំណេះជំនាញដែលមករៀនមួយគ្រូចេះអត់ឥឡូវកូនឯងបដូរពីអាហ្នឹងមកតន្ទិញយុទ្ធមុនមកមកតន្ទិញមេរៀនមកសួរគ្នាទៅវិញទៅមកទៅពីមេរៀនហ្នឹងចេះទេចេះអញ្ចឹងត្រូវដូរណាត្រូវដូរអាពាក្យជេរគ្នាក្នុងថ្នាក់រៀនដូរមកពីការសួរគ្នាអំពីមេរៀនអំពីសំណួរអីផ្សេងផ្សេងត្រូវឈឺចាប់ណាកូនណាលឺទេប្រឹងរៀនឲ្យត្រូវពលិកាត្រូវពលិកាទាំងអស់គ្នាឲ្យទៅលឺសូររបស់សៀមណារបស់ទៀតខាងយើងក៏ដោយទើបមិនឃើញថាមិនត្រូវទេរបស់ខ្លះគេដាក់វត្ថុអីផ្សេងផ្សេងឲ្យយើងហូបយើងអាចឈឺយើងអាចមានគ្រោះថ្នាក់ដល់សុខភាពណាអញ្ចឹងរឿងទាំងអស់ហ្នឹងរបស់ដែលយើងធ្វើដោយដៃរបស់យើងធ្វើដោយប្រទេសរបស់យើងផលិតផលរបស់យើងយ៉ាងណាក៏គេគិតអំពីសិលធម៌គិតអំពីអាយុជីវិតជាតិសាសន៍របស់យើងដែរមែនទេកូនអញ្ចឹងត្រូវតែចេញពីកូនទាំងអស់គ្នាមុននឹងញ៉ាំអីមួយបើថាឪពុកម្ដាយយើងគាត់ចាស់ហើយគាត់មិនសូវយល់ប្រាប់ថាម៉ាក់អឺផលិតផលគេខ្លះពេលដែលម៉ែឯងញ៉ាំទោះបីវាថោកក៏ដោយឬយ៉ាងណាក៏ដោយជួនកាលគេដាក់របស់ខ្លះដែលជាសារធាតុគីមីឲ្យយើងស្លាប់ណាអាហ្នឹងយើងត្រូវគិតហើយរឿងទី2ប្រៀបដូចតែយើងជួយជួយផ្ដល់ពេលដែលយើងទិញគេគេបានចំណូលទេប្រទេសគេបានចំណូលទៀតអញ្ចឹងណាអញ្ចឹងយើងត្រូវពហិការទាំងអស់គ្នាជាមួយនឹងផលិតផលរបស់សៀមព្រោះថាវាជាចោលយកទឹកដីយើងហើយកូនឈឺចាប់ឯងនៅពេលដែលគេយកដឹកអាចទាំងឡានទាំងឡានយកមកបាញ់ដាក់ទាហានយើងដាក់ប្រជាជនយើងតែឈឺចាប់ឯងណាមានតែប្រទេសស្មោកគ្រោងអញ្ចឹងទេដែលយកអាចមកធ្វើសង្គ្រាមវាអត់ដែលមានណាអើកូនឈឺ